សម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2022បានស្នើសុំអធិស្ឋានពីភរិយាប្រមុខរដ្ឋរដ្ឋាភិបាលនានាដែលនឹងអញ្ជើញមកកម្ពុជានៅក្នុងឱកាសកិច្ចប្រជុំកំពូលអាស៊ាននាពេលខាងមុខដែលសម្តេចកតេប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែនមិនអាចចេញទៅទទួលបានដោយសារបញ្ហាសុខភាពតាមរយៈបណ្ដាញ Facebook សម្តេចនាយកហ៊ុនសែនបានបញ្ជាក់ថាពិតជាមានការងឿងឆ្ងល់ច្រើនអំពីអវត្តមានភរិយាខ្ញុំនៅក្នុងពិធីធំៗរយៈពេលកន្លងមកនិងកិច្ចប្រជុំអាស៊ាននាពេលខាងមុខភរិយាខ្ញុំមានបញ្ហាសុខភាពតាក់ទងទៅនឹងឆ្អឹងខ្នងដែលគ្រូពេទ្យតម្រូវឲ្យគាត់មិនអាចអង្គុយយូរបានខ្ញុំសូមការអធិស្ឋានពីលោកជំទាវភរិយាប្រមុខរដ្ឋាភិបាលនៃប្រទេសនានាដែលនឹងអញ្ជើញមកកម្ពុជានាប៉ុន្មានថ្ងៃខាងមុខដែលភរិយាខ្ញុំមិនអាចចេញទទួលបានដោយសារតែស្ថិតនៅក្នុងរយៈពេលនៃការព្យាបាលនេះបើតាមការបញ្ជាក់បន្ថែមរបស់សម្តេចនាយកហ៊ុនសែនសូមបញ្ជាក់ផងដែរថាបើតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកិច្ចប្រជុំកម្ពុជាលើកទី40លើកទី41និងកិច្ចប្រជុំពាក់ព័ន្ធនៅក្នុងក្របខ័ណ្ឌអាស៊ាននិងកិច្ចសន្ទនាអាស៊ានជាសកលលើកទី2ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនឹងធ្វើឡើងនៅរាជធានីភ្នំពេញចាប់ពីថ្ងៃទី10ដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2022មេដឹកនាំប្រទេសដែលជាសមាជិកអាស៊ាននិងប្រទេសដែលគូសន្ទនានានារួមទាំងភរិយារបស់ពួកគេត្រូវបានរំពឹងថានឹងមកកាន់ប្រទេសកម្ពុជាជាមួយនឹងស្វាមីនៅក្នុងឱកាសនៃកិច្ចប្រជុំកម្ពុជានាពេលខាងមុខនេះ